ំមែនដល់អញសតែណាអីនោះអូនោះអូនវានៅតូតាអូនហ៊ានយំអញសាវាហ៊ានណាត់យំវាបងអូនោះអូនហើយវាបងអញសាវាបងអូនោះហើយចាំអាយុម៉ានបានចូលរៀនហឹមថងថងក៏អូននៅអត់រៀនដែរចង់ល្ងងមកជីវិតមែនមកឆាយក៏បងអូនដែរមកឆាយក៏បងអូនដែរមិននិយាយទៅគ្រូគេវាយគ្រូគេវាយរឿងអីចេះនិយាយចេះនិយាយកុហកគ្រូណាវាយនិយាយមើលគ្រូណាវាយនេះតាតាមពីមុនណពីមុនមិនមិនមានគ្រូមិនមានគ្រូនឹងវាវាយវាយអូនហើយវាយអូនហើយមិនមានចេះអូនទៀតមិនចេះថាម៉េចគ្រូណាចេះមិនចោលនិយាយមិនចោលចុយអីពីណាចេះមិនគ្រូនឹងចេះអូនណាអូនចាំម៉ាក់ទៅសួរចាក់គ្រូអត់ខានអញ្ចឹងម៉ាក់វាយឯងឈាមមាត់ណាអូនកាន់ទៀនឬអាណាហើយក្លានងអត់អអីមកតិចហើយទៅរៀនសាលាណាសាលាណាកូនអូដៃអូនចង់រៀនហើយអត់រៀនឡើយមើមួតើអាចិញ្ឈាមអែនអែនទៅកោកោនឹងចាស់ក៏អែនកោនៅទូម៉ែម៉ែអែនខំរានអែនទូហេនិយាយប្រាប់ម៉ាក់ថាធ្វើគូកណាតហើយចូលរៀននេះឥឡូវមកធ្វើឲ្យហើយមិនឃើញទៅដល់ចឹងអត់ចង់ចាស់រៀនទេអត់មានទេត្រូវតែរៀនម៉ែក៏រានទូមួមួថាកោអត់ចូលរៀនម៉ែក៏ដាប់បោដាប់កោយកណាតអត់មានទេត្រូវតែរៀនអត់ទៅរៀនគឺវាយរងកូនយកមករៀនកូនយកមានណាងួនកូនទេទៅរៀនតែគ្រូគេលួងហីអឺទាំងយ៉ាងនេះកូនចង់ទៅកើតមិនតែយើងយំគ្រូគេលួងហីមានអាណានៅមួយម្ដាយរហូតឯងជួ4ឆ្នាំហីអែងខោតឡានជួ4មកក៏ពេលកូនអត់ទៅរៀនអែងខោតឡានជួ4តាខើចរកមកនិយាយមកថាខោតឡានជួ4មកអែងក៏តង់កូនអាអែងកូនទៅរៀនកូនមាននៅក្មេងចឹងហើយនៅក្មេងហ្នឹង4ឆ្នាំហ្នឹងក្មេងទៀតណែនណែមិនចាណាក្មេងអូនមិនចូលណាត់នៅទៅមកអាយ៉ាសាតបងអូនមកឆែតបងអូនមកហេតបងអូនមកហើយតបងអូនហើយមិនខ្វះទៅរៀននឹងវាយ៉ាក់ខ្លាំងមែនអត់ទេអូនចង់ទៅរៀនថ្ងៃណាក៏ល្អដែរអត់ទៅរៀនបាយរងៃម៉ែឯងខំបាយកូនតើម៉ែឯងកុំខើដល់ការមើពេលពេលកូនខំម៉ែឯងកុំបាយកូនមើអូនចឹងអាចខោទៀតទៅណែណៃកូនតែម៉ែឯងទៅញាក់ទៅញាក់អត់ចង់បាយមួយទៅទៅញាក់ចង់បាយមួយទៀតទៅញាក់ចង់បាយមួយទៀតស្ដាប់អត់បានទេម៉ែឯងខោទៅបានសួរបួមកក៏ពេលកូនអត់ទៅហ៊ានអញខលរានជួបបួតាខើចរកមកនិយាយមកខើចខលរានជួបមកអញក៏តង់កូនអាអែកូនទៅហ៊ានអញខលរានជួបបួមកក៏ពេលកូនអត់ទៅហ៊ានអញខលរានជួបបួតាខើចរកមកនិយាយមកខើចខលរានជួបមកអញក៏តង់កូនអាអែកូនទៅហ៊ានអញខលរានជួបបួមកក៏ពេលកូនអត់ទៅហ៊ានអញខលរានជួបបួតាខើចរកមកនិយាយមកខើចខលរានជួបមកអញក៏តង់កូនអាអែក
្រាក់មកនិយាយមកធ្វើចឹងថតឲ្យទួពួកអែងតងកូនអាអែងកូនទៅហៀងអែងថតឲ្យទួពួកមកកពេលកូនអត់ទៅហៀងអែងថតឲ្យទួពួកតធ្វើចឹងមកនិយាយមកធ្វើចឹងថតឲ្យទួពួកអែងកូនតងកូនអាអែងកូនទៅហៀងអែងថតឲ្យទួពួកមកកពេលកូនអត់ទៅហៀងអែងថតឲ្យទួពួកតធ្វើចឹងមកនិយាយមកធ្វើចឹងថតឲ្យទួពួកអែងកូនតងកូនអាអែងកូនទៅហៀងអែងថតឲ្យទួពួកមកកពេលកូនអត់ទៅហៀងអែងថតឲ្យទួពួកតធ្វើចឹងមកនិយាយមកធ្វើចឹងថតឲ្យទួពួកអែងកូនតងកូនអាអែងកូនទៅហៀង